ក្នុងជីវិតរបស់បងគឺជាមនុស្សតែម្នាក់ដែលបងដាក់បេះដូងជាមនុស្សដែលបងស្រមៃកាន់អូនគឺជាបេះដូងបងគ្មានអ្នកណាអាចប្រៀបបានជាសម្ដានដែលបងបានជួបនឹងកល្យានបាននៅក្បែរប្រាណមួយជីវិតអូនអាចបញ្ជាឲ្យវេលាឈប់ទៅមុនពេលអូននៅក្នុងកែវភ្នែកបងអូនអាចធ្វើឲ្យបងមានជំងឺបេះដូងបើសិនបានអូនថ្ងៃណាមួយនឹងគ្រប់គ្នាសុទ្ធតែមានប្រាថ្នាតែរៀងរាមិនត្រូវកើអ្វីឡើយក្រៅពីរួមក្បែរអូនមួយជីវិតគ្រប់គ្រាន់ហើយមិនចង់ឲ្យអូនទៅណាទេចាំជីវិតអូនគឺជាបេះដូងខ្ញុំលឺសូរតែ